ចាតទស្សនកិច្ចសម្រាប់ព័ត៌មានជាបន្តគឺលោកថុំមីនិងលោកស្រីសុវិសាបោះតុន 50ម៉ឺនដុល្លារចាប់ដៃគូសហការធ្វើជំនួយរួមគ្នាជាមួយនឹងលោកស្រីត្រីដាណាលើផលិតផលសុខភាពដោយសារតែមានការគាំទ្រនិងភាពជោគជ័យលើមុខជំនួយតាមប្រព័ន្ធអនឡាញលោកស្រីត្រីដាណាគឺត្រូវបានគេមើលឃើញថាកំពុងតែមានភាពល្បីល្បាញ នឹងមានមុខចំនួនជាច្រើនដែលកំពុងតែរីកលូតលាស់គួរឲ្យកត់សម្គាល់ជាពិសេសគឺការចូលរួមជាមួយនឹងរដ្ឋាភិបាលនៅក្នុងការជួយទៅលើវិស័យសង្គមជួយទៅដល់ជនក្រីក្រអ្នកមានទុកលំបាកនិងផ្តល់ឱកាសការងារទៅដល់ស្ត្រីមេផ្ទះចាក់គឺរាប់ម៉ឺននាក់នៅទូទាំងប្រទេសអាចរកលុយជួយគ្រួសារឲ្យមានភាពល្អប្រសើរនោះ នៅព្រឹកថ្ងៃទី25ខែកញ្ញាឆ្នាំ2021កន្លងទៅនេះក្រុមហ៊ុនដាណាត្រីគឺបានសម្រេចចិត្តផ្តល់កិច្ចសហការជាមួយនឹងលោកថុំមីនិងលោកស្រីសុវិសានៅលើមុខចំនួនថ្មីមួយនៅក្នុងទុនវិនិយោគជាលើកដំបូងគឺមានចំនួន 50ម៉ឺនដុល្លារសហរដ្ឋអាមេរិកដើម្បីចាប់ដៃគូសហការធ្វើជំនួយរួមគ្នាទៅលើផលិតផលសុខភាពសារាយសមុទ្រ NNP ថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននេះ សម្រាប់ការចាប់ដៃគូថ្មីនៅក្នុងភូមិគ្រឹះរបស់លោកស្រីគឺត្រីដាណាបានបញ្ជាក់ថាលោកស្រីគឺបានចាប់ដៃគូដំបូងនៅលើមុខជំនួយផលិតផលសុខភាពដែលមានភាពពិតប្រាកដប្រជានិងបានផ្ដល់សិទ្ធធ្វើការវិនិយោគរួមគ្នាពង្រីកមុខជំនួយបន្ថែមតាមប្រព័ន្ធអនឡាញលោកស្រីគឺមានសុទ្ធតែធានាយុំថាដោយសារតែគុណភាពផលិតផលភាពជឿជាក់របស់អតិថិជនការចាប់ដៃគូរួមគ្នានេះ នឹងទទួលបានជោគជ័យបើទោះបីជាកម្ពុជាក៏ដូចជាពិភពលោកទាំងមូលកំពុងតែជួបវិបត្តិ COVID-19 យ៉ាងណាក៏ដោយចំណែកឯលោកស្រីសុវិសានិងលោកថុំមីបានបញ្ជាក់ផងដែរថាការសម្រេចចិត្តរបស់ពួកគាត់គឺពិតជាត្រឹមត្រូវដែលនេះគឺជាការផ្តល់ឱកាសមួយសម្រាប់ការពង្រីកទៅលើមុខជំនួយថ្មីមួយទៀតអ្នកទាំងពីរក៏បានសិក្សាយ៉ាងល្អិតល្អន់រួចមកហើយដែរចំពោះការវិនិយោគថ្មីមួយនេះ ដោយមិនរីរែកនៅក្នុងការបណ្ដាក់ទុនរួមគ្នាដើម្បីធ្វើអាជីវកម្មទៅលើផលិតផលសុខភាពដែលមានការទទួលស្គាល់ដោយរដ្ឋាភិបាលនិងមានការគាំទ្រពីប្រជាពលរដ្ឋនៅទូទាំងប្រទេស